តើអ្នកជឿទេថានៅលើលោកនេះពិតជាមានសត្វនាគ?នេះគឺជាសំណួរដែលមហាជនជាច្រើនតែងតែចោទសួរអំពីវត្តមានសត្វនាគដែលយើងតែងតែឮនៅក្នុងរឿងនិទានក៏ដូចជាបានឃើញនៅក្នុងខ្សែភាពយន្តជាពិសេសនោះគឺពុទ្ធប្រវត្តិសំណួរដ៏ធំបំផុតដែលយើងតែងតែឆ្ងល់នោះគឺតើសត្វនាគមានមែនឬក៏គេគ្រាន់តែប្រឌិតឡើងមកបើមានពិតដូចរឿងព្រេងនិទានបាននិយាយមែនតើបច្ចុប្បន្ននេះសត្វទាំងអស់នោះទៅដល់ណាអស់ហើយថ្ងៃនេះខ្ញុំសូមលើកយកនៅប្រធានបទមួយថ្មីសាឡាងអំពីជំនឿទៅលើសត្វនាគយកមកចែកជូនប្រិយមិត្តអ្នកអានទុកជាចំណេះដឹងត្រិះរិះពិចារណាទាំងអស់គ្នាសត្វនាគមានប្រវត្តិយូរលង់ណាស់មកហើយក្នុងកំណើតពង្សសាវតារនាគរាជវត្តមានសត្វប្រភេទនេះត្រូវបានគេចារនៅលើសិលាចារឹកមុនគេនៅឯប្រទេសអេស៊ីបនៅក្នុងសតវត្សរ៍ទី22មុនកំណើតព្រះយេស៊ូវទៅទៀតសន្តានរបស់សត្វនាគត្រូវបានគេបរិយាយខុសប្លែកនិងផ្ទុយឆ្លាស់ពីគ្នាតាមបរិបទជំនឿវប្បធម៌ប្រពៃណីអរិយធម៌នៃជាតិសាសន៍ប្រជាជននៅលើពិភពលោកនាគដែលខ្លាំងអស់ទាំងនាគនឹងទទួលបានការគោរពសក្ការៈដោយមនុស្សលោកត្រូវបានគេប្រសិទ្ធនាមថាជាសត្វនាគរាជឬក៏ជាស្ដេចនាគនៅប៉ែកអាហ្វ្រិកនាគរាជដែលជាកំណើតនាគដំបូងគេនៅលើចក្រវាលនៃសាវតានាគត្រូវបានគេសរសេរថារស់នៅក្នុងមហាសមុទ្រដូចគ្នាទៅនឹងសំណៅពងសាវតានៃកំណើតនគរខ្មែរក្នុងនិទានកថាស្លឹករឹតដែលគេសរសេរពីពងសាវតាដែនដីខ្មែរគឺជាសមុទ្រចាស់ដែលគ្រប់គ្រងទៅដោយស្ដេចនាគកាលពីសម័យនគរគោកធ្លកនៅអាស៊ីបូព៌ានាគរាជគឺរស់នៅលើមេឃរីឯនៅប្រទេសឥណ្ឌាវិញនាគរាជភាគច្រើនគឺរស់នៅក្នុងដីជារូងភ្នំឬក្នុងព្រៃជ្រៅដែលមានទឹកជ្រៅស្របពេលដែលប្រទេសជាច្រើននៅអាស៊ីអាគ្នេយ៍ជឿថានាគរាជគឺរស់នៅក្នុងទន្លេមេគង្គដែលគោរពនាគរាជប្រៀបដូចជាម្ដាយព្រោះមេគង្គជាមេរបស់គង្គាប្រែថាជាមេដានៃទឹកដោយមានពិធីសែនព្រេនគោរពបូជាដោយលើកជាពិធីបុណ្យជាតិនានាក្នុងបាវចនារួមពិធីរំលឹកគុណដល់ទឹកដែលប្រទេសជាច្រើននៅជាប់ទន្លេមេគង្គហៅពិធីនេះថា Water Festivalនាគរាជនៅក្នុងពុទ្ធប្រវត្តិមានវត្តមាននៅពេលដែលស្ដេចនាគមួយអង្គហែលចេញពីទឹកនិមិត្តកាយជាបុរសរូបឆោមលោមពណ៌ល្អអស្ចារ្យមកក្រាបលុតជង្គង់លុនតួព្រះសម្មាសម្ពុទ្ធថ្វាយបង្គំសូមព្រះអង្គសាងផ្នួសបួសជាសាវករបស់ទ្រង់តែដោយសារតែសារធាតុជាសត្វត្រូវព្រះបរមបដិសេធម្ដងហើយម្ដងទៀតចំនួន3ដងនាគរាជមិនលះបង់ក្តីបំណងប្រាថ្នាចង់សាងភ្នួសជាព្រះសម្មាសម្ពុទ្ធឡើយគ្រានោះស្ដេចនាគបានក្រឡាខ្លួនជានាគហើយបានឆ្វាយខ្លួនជារង្វេលដើម្បីឲ្យព្រះអង្គគង់ពីលើហើយបើកពពារបែងភាគក្បាល7ប្រក់ពីលើដើម្បីកុំឲ្យព្រះអង្គទទឹកព្រះពុទ្ធបញ្ចប់ការធ្វើសមាធិនៅថ្ងៃទី49បន្ទាប់មកព្រះអង្គយាងទៅសំដែងធម៌ប្រោសសត្វលោកគ្រប់ទិសទីនិងដំណើរពីសាវកនាគរាជនេះដោយហើយរាល់ក្រហស្ថដែលចូលខ្លួនមកបួសបំរើសាសនាថាបំបួសនាគសម្បីតែនៅក្នុងព្រះគម្ពីរបរិសុទ្ធនៃសាសនាគ្រឹះក្នុងគម្ពីរយប់ជំពូកទី12ក៏បានបរិយាយអំពីលក្ខណៈទ្រង់ទ្រាយនៃសត្វនាគនេះផងដែរតើនាគរាជមានពិតឬក៏យ៉ាងណាចម្លើយមាន2គឺមាននិងមួយទៀតគឺមិនមានទេយើងមិនបានអះអាងថាគម្ពីរសាសនារបស់គ្រឹះសាសនានិងព្រះពុទ្ធសាសនាមានការលើកឡើងផ្ទុយពីការពិតឡើយតែគេជឿថាមានប្រភេទល្មូនដែលត្រូវបានកំឡាយឲ្យយើងយល់ថាជាសត្វនាគរាជក្នុងសភាពលក្ខណៈល្មូននិងទំហំស្រដៀងគ្នាទៅនឹងសត្វនាគប
ប្រសិនបើមាននាគពិតមែនផុសតាំងនឹងត្រូវបានរកឃើញរួមជាមួយនឹងផូស៊ីលសត្វពិតពិតរាប់លានប្រភេទដែលបានផុតពូជហើយដើម្បីបានជាយើងរកឃើញផូស៊ីលនៃសត្វយក្សធំធំជាច្រើនប៉ុន្តែបែរជាមិនមែនជាសត្វនាគដោយព្រេងកថាបើយើងផ្អែកទៅលើអំណះអំណាងនៃជ្រុងមួយរបស់មនុស្សដែលគេជឿវិញគេបានបង្ហាញថាយោងតាមប៉ុស្តិ៍ទូរទស្សន៍ World Discovery Channel បានបង្ហាញថាការពិតសត្វនាគមានពិតវាជាប្រភេទល្មូនក្រំដីបានចរាចរនៅលើផែនដីយើងតាមល្អាងក្រោមស្រទាប់ផែនដីរហូតច្រោះក្រោមទឹកភ្លៀងរួចក្លាយជាទន្លេមេគង្គនិងដៃទន្លេជាច្រើនទៀតនៅពេលបច្ចុប្បន្នហើយរហូតមកដល់ពេលសប្តាហ៍នេះក៏នៅមានប្រជាជនដែលរស់នៅតាមទន្លេមេណាមជាពិសេសប្រទេសឡាវអះអាងថាពួកគេបានប្រទះឃើញសត្វនាគដែលមានវត្តមាននៅក្នុងទឹកតាមទីកន្លែងដែលពួកគេរស់នៅមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយទៀតដែលបង្ហាញផុសតាងនៃវត្តមានសត្វនាគបង្ហាញដោយអ្នកវិទ្យាសាស្ត្រនៅក្នុងទីក្រុងឡុងប្រចាំសារមន្ទីរ1បានស្រាវជ្រាវនិងធ្វើកសោបវិច័យហើយរកឃើញនិងអះអាងថាវាគឺជាសត្វនាគកាលពីឆ្នាំ2014មានសំណើឯកសារមួយចំនួនដែលប៉ុស្តិ៍ទូរទស្សន៍ដល់ល្បីមួយនេះបានរៀបរាប់ថាបំណែកនៃក្រុងឆ្អឹងសត្វនាគចំនួន2ត្រូវបានរកឃើញនៅក្នុងប្រទេសរូម៉ានីនៅក្នុងរូងភ្នំដែលគេធ្វើកំណាយគេក៏បានឃើញអតិធិតក្រុងឆ្អឹងមនុស្សផងដែរអ្នកវិទ្យាសាស្ត្រក៏បានធ្វើកសោបវិច័យទៅលើក្រុងឆ្អឹងហើយក៏បានរកឃើញថាមនុស្សមុនស្លាប់គឺត្រូវភ្លើងឆេះដោយស្រោចពីលើរហូតដល់ស្លាប់ដែលគេសន្និដ្ឋានថាបណ្ដាលមកពីនាគព្រោះភ្លើង